ចិត្តចោតតៃឡើងតាមរចនាបថលខោននិយាយដោយអ្នកនិពន្ធពីររូបគឺលោកប៉ៅយូលេងនិងលោកអ៊ុំឈឿនរឿងនេះប្រសូតឡើងក្រោយពីប្រទេសខ្មែរទទួលបានឯករាជ្យពីរបបអាណានិគមនិយមបារាំងនាឆ្នាំ1960នៅក្នុងដំណាក់កាលនោះដែរគឺជាពេលដែលខ្មែរចាប់ផ្ដើមប្រជែងគ្នាដើម្បីរស់ជាពិសេសការស្រវាទាញយកផលចំណេញរបស់ពួកនេះទុន ឬអ្នករកស៊ីដែលមានគំនិតលោភលន់ជាដើមរឿងធ្វើការចិត្តចោលគឺជារឿងដែលបានបង្ហាញអំពីអំពើអយុត្តិធម៌របស់អ្នកមានលុយអាចយកឈ្នះនៅអ្វីៗទាំងអស់ពោលគឺឈ្នះទាំងយុត្តិធម៌របស់កម្មករឈ្នះទាំងអាជ្ញាធរដែលជាអ្នកកាន់ច្បាប់របស់រដ្ឋលើសពីនេះទៅទៀតតាមរយៈរឿងក៏បានបង្ហាញពីចិត្តកំណាចខូចខើលរបស់ថៅកែ នឹងការប្រកាន់ជំហរយុត្តិធម៌ការចេះសាមគ្គីគ្នារបស់កម្មករក្រីក្រទោះដំណើរវិវត្តទៅកាន់ការបាត់បង់អាជីពក៏ដោយតាមរយៈរឿងនេះក៏ជាកញ្ចក់មួយសម្រាប់ឆ្លុះបញ្ចាំងថាសម័យកាលនោះអំណាចទឹកប្រាក់មានអានុភាពខ្លាំងក្លាណាស់ដោយអាចប្រើមនុស្សឲ្យធ្វើអ្វីក៏បានពោលគឺមានប្រាក់មានអំណាចក្រោយថ្ងៃរំដោះ 7 មករា1969គឺនៅថ្ងៃទី30ខែកញ្ញាឆ្នាំ1981 រឿងនេះត្រូវបានចម្លងនិងកែសម្រួលឡើងវិញដោយនាយកដ្ឋានសិល្បៈនៃក្រសួងឃោសនាការួចត្រូវបានបញ្ចូលក្នុងកម្មវិធីសិក្សានាសាលាចំណេះទូទៅសម្រាប់ថ្នាក់ទី 12ឆ្នាំ1986ចំណងជើងរឿងនេះគឺរឿងថៅកែចាត់ចោលគ្រាន់តែឃើញចំណងជើងគេអាចដឹងបានថារឿងនេះប្រកាសជាបង្ហាញពីចិត្តខូចខើលឬចិត្តដ៏ពឹសពុលរបស់ថៅកែជាមិនខាន់ បាទរឿងនេះមានប្រភពពីប្រទេសកម្ពុជាហើយប្រភេទរឿងធ្វើការចិត្តចោលតាក់តែងឡើងជាប្រភេទល្ខោននិយាយរឿងនេះស្ថិតនៅក្នុងចលនាអក្សរសិល្ប៍ខេមរៈនិយមព្រោះដំណើររឿងឆ្លុះបញ្ចាំងពីជីវភាពរស់នៅរបស់កម្មករខ្មែរក្នុងសម័យនាយទុនជីសជាន់អ្នកនិពន្ធរឿងនេះមានឈ្មោះថាប៉ៅយូលេងនិងលោកអ៊ុំឈឿនតាក់ទងជាមួយនឹងជីវប្រវត្តិរបស់និពន្ធរឿងធ្វើការចិត្តចោលជីវនកម្មមួយរបស់លោកប៉ៅយូលេងនិងលោកអ៊ុំឈឿន ចំពោះប្រវត្តិរបស់លោកអ៊ុំឈឿនពុំមានឯកសារណាបញ្ជាក់ឲ្យបានច្បាស់លាស់ឡើយឯលោកប៉ៅយូលេងវិញកើតនៅឆ្នាំ1919នៅស្រុកកំពង់សោមខេត្តកំពតឪពុករបស់លោកឈ្មោះប៉ៅឡុងជាស្មៀននៅសាលាស្រុកម្តាយឈ្មោះអ៊ុំរស់លោកប៉ៅយូលេងជាកូនទី1កាលលោកអាយុបាន3ឆ្នាំ ឪពុកលោកត្រូវបានផ្លាស់មកធ្វើការនៅសាលាស្រុកក្រកោខេត្តពោធិ៍សាត់វិញគម្រប់វ័យសិក្សាលោកប៉ៅយូលេងបានចូលរៀននៅសាលាបឋមសិក្សាពោធិ៍សាត់នៅឆ្នាំ1939លោកផ្លាស់ប្ដូរតាមឪពុកម្ដាយមករស់នៅទីក្រុងភ្នំពេញដោយចូលបន្តការសិក្សានៅសាលាបឋមសិក្សាប្រង់ឆ្វាប៊ូឌវាងអាយុ 19 ឆ្នាំលោកបានប្រឡងជាប់ជាគ្រូបឋមសិក្សាហើយទៅបង្រៀននៅខេត្តព្រៃវែងនៅឆ្នាំ 1944 លោកត្រឡប់មកបង្ហាត់កីឡានៅភ្នំពេញវិញចាប់ពីឆ្នាំ 1959 មកលោកជាចៅវាងសាលាផ្នែកល្ខោនជាតិលោកបានខិតខំសហការជាមួយមិត្តភក្តិជាច្រើនដើម្បីកសាងស្នាដៃតែងចាប់ពីឆ្នាំ 1959 មកលោកបានខិតខំនិពន្ធរឿងល្ខោនសម្រាប់សម្ដែងសម្រាប់លេងផ្សាយតាមវិទ្យុនិងរឿងថតខ្សែភាពយន្តជាច្រើនទៀតនៅឆ្នាំ 1970 ដល់ឆ្នាំ 1975 លោកបានចូលនិវត្តន៍ តែលោកនៅតែបន្តការកសាងស្នាដៃតាមរយៈទូរទស្សន៍និងភាពយន្តជានិច្ចនៅឆ្នាំ 1975 ដល់ឆ្នាំ 1979 លោកនៅក្នុងស្រុកពារាំងខេត្តព្រៃវែងក្រោមការដឹកនាំរបស់ពលពតលោកបានក្លាយជាទេសករដូចជាប្រជាពលរដ្ឋខ្មែរដទៃទៀតដែរនៅឆ្នាំ 1979 លោកមានតួនាទីជាអនុប្រធានទី4នៃមជ្ឈមរណសិរ្សនៅឆ្នាំ 1980 លោកត្រូវបានតែងតាំងជាឯកអគ្គរដ្ឋទូតខ្មែរប្រចាំប្រទេសឥណ្ឌាលោកប៉ៅយូលេងទទួលមរណភាពនៅខែធ្នូឆ្នាំ 1980 នៅប្រទេសអាល្លឺម៉ង់ស្នាដៃសំខាន់ៗរួមមានដូចជាលោកបានតាក់តែងស្នាដៃដែលរួមសហការគឺរឿងថៅកែចិត្តចោលរឿងព្រះអាទិត្យរះរឿងសំបុកអត់មេបារឿងរិទ្ធិសែននាងកងរី ព្រមទាំងមានរឿងដែលសម្ដែងជាល្ខោនវិទ្យុជាច្រើនទៀតទាក់ទងជាមួយនឹងរឿងធ្វើការចិត្តចោលនេះដែរត្រូវបានតាក់តែងឡើងនៅថ្ងៃទី 9 ខែតុលាឆ្នាំ 1956 បន្ទាប់ពីបានកែសម្រួលរួច
rưỡng thực ca chật cháo trở bán bọc bùm làng vĩnh nếu chân nắm 1989 đói cổ xuống ập rùm. Bà tiết tốt chung nâng cung bà đề cá, ca bà vọt. Đầm ná rừng đi, ca làng khôn nông cùng lòng chân nắm 1989 đó chân nắm 1986. Bất ca xâm khăn miễn đồ chỉ. Lợi thái tiết bà vốn khai vệ trị ca chân nắm 1987, bà tiết Campuchia នៅថ្ងៃទី 26 ខែកក្កដាឆ្នាំ 1956សន្និសីទទីក្រុងហ្សឺណែវនៅថ្ងៃទី 2 ខែមីនាឆ្នាំ 1956សម្ដេចព្រះនរោត្តមសីហនុប្រកាសដាក់រាជសម្បត្តិថ្វាយរាជបល្ល័ង្កទៅព្រះបិតាគឺព្រះបាទនរោត្តមសុរាមរិតនៅថ្ងៃទី 29 ខែមីនាឆ្នាំ 1956សម្ដេចព្រះនរោត្តមសីហនុបានបង្កើតគណៈបកសង្គមរាស្ត្រនិយមនៅឆ្នាំ 1956មានគណៈបកចម្រុះចូលរួមការបោះឆ្នោត តែលទ្ធផលគឺគណៈបកសង្គមរាស្ត្រនិយមទទួលអាសនៈច្រើនជាងគេនៅថ្ងៃទី3ខែតុលាឆ្នាំ 1956សម្ដេចព្រះនរោត្តមសីហនុឡើងធួជានាយករដ្ឋមន្ត្រីដឹកនាំរាជរដ្ឋាភិបាលនៅថ្ងៃទី 12ខែមករាឆ្នាំ 1957សមាជិកលើកទី 4របស់សង្គមរាស្ត្រនិយម បាទបន្តទៀតនេះខ្ញុំបាទសូមសង្ខេបរឿងមនុស្ស3នាក់នឹងក្រោយពីបើកឡានទៅបុកឡានថៅកែហុងលីបង្កឲ្យស្លាប់មនុស្សរបួសជាច្រើនអ្នករួយមកពូហំបានមករកថៅកែនៅផ្ទះដើម្បីទារប្រាក់ថ្លៃឈ្នួលចំនួន 10,000 រៀលដែលថៅកែជួលគាត់ឲ្យប្រព្រឹត្តអំពើនេះពេលមកដល់មិនជួបនឹងថៅកែទេគាត់បានជួបនឹងផានិតពូហំបាននិយាយរឿងនេះប្រាប់ផានិត ផានិតបានបញ្ជាក់ឲ្យគាត់រត់គេចខ្លួនព្រោះដឹងថារិទ្ធិការកំពុងតែតាមរកចាប់គាត់ពូហំមិនព្រមធ្វើតាមផានិតប្រាប់ទេផានិតបានឲ្យពូហំពួនរងចាំថៅកែពេលនោះថៅកែបានមកដល់ពូហំក៏សួរទៅស្ទាក់ទារលុយ 10 ហំមិនព្រមក៏បង្កឲ្យមានការប្រកែកគ្នាយ៉ាងខ្លាំងៗឬដល់កម្មកសុកគុងត្រីពួកគេក៏ចេញមកមើលថានិតបានរៀបរាប់រឿងថៅកែឆ្លោះជាមួយពូហំប្រាប់ពួកគេថៅកែនៅតែមិនព្រមឲ្យលុយទៅពូហំរីឯពូហំវិញក៏មិនព្រមចេញទៅណាដែរគាត់នៅតែជជែកទៀមទាទោះបីថៅកែកំរាមយ៉ាងណាក៏ដោយនាងយ៉ានប្រពន្ធពូហំដោយបាត់ប្តីមិនឃើញមកផ្ទះក៏ទៅផ្ទះថៅកែ ចៃដនបានជួបពូហំនិងថៅកែកំពុងឆ្លោះប្រកែកគ្នាថៅកែបាននិយាយកុហកនាងយ៉ានពីការប្រព្រឹត្តអំពើអាក្រក់របស់ពូហំថៅកែធ្វើជាចិត្តល្អប្រាប់នាងយ៉ានថាឲ្យពូហំរត់គេចខ្លួនទៅថៅកែថែមទាំងឲ្យលុយទៅនាងយ៉ាន 300 រៀលតែត្រូវពូហំហាមមិនឲ្យទទួលយកឡើយនាងយ៉ានមិនដឹងសាច់រឿង បានជឿតាមសម្ដីថៅកែនាងបានអង្វរប្តីឲ្យរត់គេចខ្លួនព្រោះគាត់មិនចង់ឲ្យប្តីគាត់ជាប់គុកតែត្រូវពូហំបដិសេធនិងថែមទាំងច្រឡោតខឹងនឹងនាងយ៉ានជាប្រពន្ធថែមទៀតផងផានិតបានខាត់ពូហំតែត្រូវថៅកែគំរាមបញ្ឈប់ពីការងារផានិតមិនខ្លាចទេថែមទាំងតមុតយ៉ាងខ្លាំងជាមួយថៅកែរហូតឮដល់កម្មកសុកមានគុំត្រីចេញមកពេលនោះទំនាស់កាន់តែរីកធំឡើងធំឡើង ហើយចចេកបើកកាយកាន់តែខ្លាំងបានធ្វើឲ្យអ្នកទាំងអស់គ្នាដឹងអំពីអំពើអាក្រក់របស់ថៅកែអ្នកទាំងអស់ជួយគ្រប់គ្រងខាងពូហំដោយឃើញសភាពការមិនស្រួរថៅកែបានប្រើល្បិចបំបែកដោយសន្យាឲ្យលុយទៅកម្មកសុកមានគុំត្រីម្នាក់ម្នាក់ 10,000 រៀលដោយគ្រាន់តែធ្វើមិនដឹងមិនលឺពេលមាននគរបាលមកសួរក្រោយពីបានសាក់សួរដឹងរឿងហេតុអស់ហើយសែបបានបញ្ជាទៅភ្នាក់ងារនគរបាលឲ្យចាប់ខ្លួនពូហំទៅក្រសួងនគរបាលគង់គ្រាន់តែស្រែករកយុត្តិធម៌មួយម៉ាត់ប៉ុណ្ណោះក៏ត្រូវក្រុមនគរបាលចាប់យកទៅដាក់គុកជាមួយពូហំទៀតចំណែកកម្មកតាដទៃទៀតត្រូវទៅកែដេញលែងឲ្យធ្វើការចាប់ពីថ្ងៃនោះមក បាទចឹងតាមរយៈរឿងទៅកែទឹកចោលនេះគឺមានតួអង្គមួយចំនួនដូចតទៅពូហំជាតួអង្គឯកផានិតជាតួអង្គរងថៅកែជាតួអង្គរងនាងយ៉ានជាតួអង្គបន្ទាប់បន្សំសុកមានគុងត្រីជាតួអង្គបន្ទាប់បន្សំសែបជាតួអង្គបន្ទាប់បន្សំភ្នាក់ងារនគរបាលជាតួអង្គបន្ទាប់បន្សំយាយច័ន្ទកតូចថៅកែហុងលីជាតួអង្គរំលឹក